យើងត្រូវតែចេះឈឺឆ្អាលនៅក្នុងសង្គមបងប្អូនយើងត្រូវតែចេះជួយគ្នាក្នុងសង្គមមួយដល់ពេលដែលយើងចេះជួយគ្នាយើងចេះឈឺឆ្អាលប្តីបាញ់សម្លាប់ប្រពន្ធកូនសម្លាប់ឪពុកចៅស្រីសម្លាប់យាយឪពុកចង់រំលោភកូនខ្លួនឯងបងប្អូនទាំងអស់គ្នា ពេលដែលបានឮព័ត៌មានអស់ទាំងនេះហើយអារម្មណ៍ខ្ញុំគឺពិតជាក្តុកក្តួលខ្លាំងមែនទែនសឹងថានឹកស្មានមិនដល់ថាហេតុអីបានសប្តាហ៍ថ្ងៃនេះមានរឿងអំពើឃាតកម្មដ៏សាហាវយង់ខ្នងកើតឡើងនៅលើប្រជាពលរដ្ឋខ្មែររបស់យើងនៅពេលបានឮព័ត៌មានទាំងអស់នេះវាពិតជារន្ធត់ហើយនឹងខ្លោចផ្សាខ្លាំងមែនទែនវាប៉ះពាល់មិនត្រឹមតែប៉ះពាល់ទៅដល់អាយុជីវិតបងប្អូនរបស់គ្នានោះទេក៏ប៉ុន្តែវាប៉ះពាល់ទៅដល់សតិអារម្មណ៍ទៅដល់ប្រជាពលរដ្ឋខ្មែរយើងទាំងមូលព្រោះថានៅពេលដែលបានឮព័ត៌មានអស់ទាំងនេះសូម្បីតែខ្ញុំឬក៏បងប្អូនរបស់គ្នាខ្ញុំជឿថាមានការសោកស្ដាយជាពន់ពេកហេតុអីបានមានរឿងទាំងអស់នេះកើតឡើងប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងនឹងមិនអស់សង្ឃឹមនៅក្នុងការការពារនៅក្នុងការបង្ការរឿងទាំងអស់នេះកុំឲ្យកើតឡើងនោះទេគឺយើងមានអ្វីដែលយើងអាចចែករំលែកឬក៏និយាយបន្តទៀតដូច្នេះហើយទើបខ្ញុំលើកវីដេអូនេះឡើងហើយខ្ញុំមានចំណុចខ្លះៗដែលខ្ញុំបានលើកឡើងបន្តិចទៀតនេះដើម្បីរកដំណោះស្រាយថាតើយើងគួរតែមានវិធីបែបណានៅក្នុងការបង្ការរឿងទាំងអស់នេះកុំឲ្យវាកើតឡើងនៅក្នុងសង្គមរបស់យើងទី1ការពង្រឹងការអប់រំនិងសីលធម៌នៅក្នុងគ្រួសារគ្រួសារគឺជាគ្រឹះដំបូងបំផុតនៅក្នុងការអប់រំកូនចៅព្រោះថានៅពេលដែលគ្រួសារមានវិន័យមានច្បាប់ទម្លាប់ល្អការឲ្យមានការចេះការពារនិងការឲ្យចេះមានការគោរពគ្នាទៅវិញទៅមកវាជារឿងដែលសំខាន់បំផុតសរុបមកគឺជាការដែលរឿងដែលចាំបាច់បំផុតនៅពេលដែលគ្រួសារមួយដែលមានចំណេះដឹងកាលណាដែលគ្រួសារមួយមានចំណេះដឹងគ្រួសារមួយពោពេញទៅដោយដែលអ្នកបានរៀនខ្ពង់ខ្ពស់គឺពួកគាត់អាចនឹងចែករំលែកអាចនឹងធ្វើអ្វីមួយមានប្រយោជន៍ទៅដល់កូនទៅដល់បងប្អូននៅក្នុងគ្រួសារមួយនេះនៅក្នុងគ្រួសារមួយមានការយល់ដឹងច្រើននោះវានឹងធ្វើឲ្យមានការអប់រំគ្នាទៅវិញទៅមកបានល្អប្រសើរជាពិសេសសីលធម៌នៅក្នុងគ្រួសារឲ្យមានការចេះគោរពនិងការចេះអត់ឱនអធ្យាស្រ័យឲ្យគ្នានេះហើយគឺជាចំណុចមួយដែលខ្ញុំលើកឡើងនេះគឺជារឿងដែលសំខាន់ដែលយើងគួរតែយល់ដឹងទាំងអស់គ្នាផងដែរបងប្អូនឪពុកម្ដាយគឺជាគំរូល្អបំផុតកាលណាដែលឪពុកម្ដាយគាត់មានការយល់ដឹងគាត់ចេះប្រើភាសាអប់រំល្អគាត់ចេះទូមានកូនចៅឲ្យមានការប្រព្រឹត្តល្អធ្វើល្អនោះគឺជារឿងដែលសំខាន់មួយនៅក្នុងការកុំឲ្យមានអំពើហិង្សាកើតឡើងនៅក្នុងគ្រួសារក៏វាមិនឲ្យមានរឿងនេះកើតឡើងផងដែរចំណុចទី2បងប្អូនអ្វីដែលខ្ញុំចង់លើកឡើងនោះគឺទាក់ទងទៅនឹងការយល់ដឹងពីបញ្ហាសុខភាពផ្លូវចិត្តកាលណាដែលយើងយល់ដឹងពីបញ្ហាសុខភាពផ្លូវចិត្តគឺវាជារឿងសំខាន់បំផុតដែលយើងទាំងអស់គ្នាគួរតែយល់ដឹងកាលណាដែលមនុស្សមានបញ្ហាផ្លូវចិត្តកាលណាដែលមនុស្សមានសម្ពាធផ្លូវចិត្តនោះអ្វីៗគ្រប់យ៉ាងវានឹងកើតឡើងដោយយើងនឹកស្មានមិនដល់បងប្អូនទាំងអស់គ្នាប្រាកដជាអាចនឹងយល់ថាហេតុអីបានជាមានរឿងនឹកស្មានមិនដល់កើតឡើងបញ្ហាផ្លូវចិត្តខ្លះបងប្អូនទាំងអស់គ្នាយើងមិនដឹងតែខ្លួនឯងហ្នឹងមានបញ្ហាផ្លូវចិត្តនោះទេក៏ប៉ុន្តែបើតាមអ្នកដែលគេដឹងមកតាមអ្នកដែលគេហៅថារៀនខាង psychology រៀនអំពីអប់រំផ្លូវចិត្តរៀនអំពីការដោះស្រាយបញ្ហាផ្លូវចិត្តអប់រំផ្លូវចិត្តផ្សេងៗគេនឹងមើលឃើញថាអូយើងមានបញ្ហាអីអ្នកនោះមានបញ្ហាអីគេដឹងភ្លាមពេលខ្លះយើងកើតជំងឺប៉ុន្តែយើងមិនដឹងថាខ្លួនឯងឈឺអីទេអាហ្នឹងហើយដែលជារឿងដែលសំខាន់បំផុតឧទាហរណ៍ថាយើងកំពុងតែមានវិបត្តិផ្លូវចិត្តក៏ប៉ុន្តែយើងមិនដឹងថាខ្លួនឯងហ្នឹងមានវិបត្តិផ្លូវចិត្តនោះទេយើងយល់ខុសដូច្នេះហើយយើងមិនអាចព្យាបាលខ្លួនឯងឲ្យជានោះទេពេលដែលសម្រាប់ខ្ញុំវិញពេលដែលខ្ញុំមានបញ្ហាផ្លូវចិត្តគឺខ្ញុំបានយល់ដឹងទាក់ទងទៅនឹងអ្វីដែលខ្ញុំបានសិក្សារៀនសូត្រទាក់ទងទៅនឹងការអប់រំផ្លូវចិត្តទាក់ទងនឹងការស្ដាប់ធម៌ឬក៏ការអប់រំទូមានជាពិសេសការស្ដាប់អ្វីដែលជារឿងដែលត្រឹមត្រូវអ្វីដែលទាក់ទងនឹងដំណើរធម្មជាតិពិតប្រាកដនោះក៏ធ្វើឲ្យយើងទាំងអស់គ្នាហ្នឹងក៏ដូចជាសម្រាប់ខ្ញុំខ្លួនឯងហ្នឹងគឺមានការយល់ដឹងហើយមានបញ្ហាផ្លូវចិត្តល្មមៗគឺមិនអាចធ្វើឲ្យខ្ញុំនឹងមានការទុកបាននោះទេគឺសម្រាប់ខ្ញុំវិញគឺខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាកាលណាដែលផ្លូវចិត្តរបស់យើងរឹងមាំយើងមិនទៅពឹងរបស់ខាងក្រៅយើងមិនទៅជឿរបស់ខាងក្រៅសូម្បីតែរឿងដែលត្រូវថាស្រោចទឹកណាចងបោះកថាខ្សែសមាអីផ្សេងៗក៏ខ្ញុំមិនទៅពឹងនោះដែរដូច្នេះយើងមានទីពឹងលំនឹងខ្លួនឯងអាហ្នឹងគឺទាក់ទងទៅនឹងបើនិយាយទៅចូលនៅក្នុងខាងពុទ្ធសាសនាគឺយើងទាំងអស់គ្នាបានសិក្សារៀនសូត្រទាក់ទងទៅនឹងការអប់រំផ្លូវចិត្តដែលត្រឹមត្រូវនោះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាសម្រាប់ខ្ញុំខ្លួនឯងហ្នឹងក៏ខ្ញុំជឿថាវានឹងកាន់តែល្អប្រសើរហើយនិយាយរួមទៅនៅពេលដែលយើងបានអប់រំផ្លូវចិត្តហើយមានការស្ដាប់ ធម៌ឬក៏ការស្ដាប់អ្វីមួយដែលត្រឹមត្រូវឬក៏ការចែករំលែកពីបុគ្គលល្បីល្បីព្រះសង្ឃល្បីល្បីឬក៏បុគ្គលណាក៏ដោយដែលគាត់ចែករំលែកជារឿងត្រឹមត្រូវហើយធ្វើឲ្យផ្លូវចិត្តរបស់យើងរឹងមាំនោះបងប្អូនគ្នាស្ដាប់ចុះគឺជារឿងដែលមិនខុសបំណងនោះទេវាគ្រាន់បានជាងយើងទៅស្ដាប់ចម្រៀងគ្រាន់តែបន្លែប្រឡប់ឲ្យយើងថាបាត់ការទុកមួយផ្លែមួយផ្លែនោះទេក៏ប៉ុន្តែផុតតែយើងបិទចម្រៀងទៅគឺវាយើងនៅតែកើតទុកដដែលប៉ុន្តែបើសិនជាយើងបានសិក្សាអប់រំផ្លូវចិត្តនោះខ្ញុំជឿថាបងប្អូនអរគ្នានឹងមានផ្លូវចិត្តរឹងមាំចំណុចទី3បងប្អូនអរគ្នាអ្វីដែលខ្ញុំចង់លើកឡើងនោះគឺទាក់ទងទៅនឹងការគ្រប់គ្រងនិងការប្រើប្រាស់សារធាតុញៀននិងគ្រឿងស្រវឹងនៅពេលដែលយើងផឹកគ្រឿងស្រវឹងបងប្អូនខ្ញុំសម្រាប់ខ្ញុំខ្ញុំក៏ធ្លាប់ផឹកនៅគ្រឿងស្រវឹងដែរពីមុនមកណាប៉ុន្តែមកដល់ពេលនេះគឺខ្ញុំមិនដែលបានផឹកនៅគ្រឿងស្រវឹងទៀតទេគឺខ្ញុំឈប់ហើយប៉ុន្តែខ្ញុំដឹងថាគ្រឿងស្រវឹងនេះវាធ្វើឲ្យអារម្មណ៍របស់យើងនឹងមិននឹងនៅនោះទេគ្រឿងញៀនគ្រឿងស្រវឹងវាធ្វើឲ្យអារម្មណ៍របស់យើងនឹងមិននឹងនៅនោះទេបងប្អូនគ្នាប្រកាសជានឹងបាត់បង់ម្ចាស់ការលើខ្លួនឯងហើយដូច្នេះហើយទើបវាធ្វើឲ្យមានរឿងរ៉ាវកើតឡើងដល់នឹកស្មានមិនដល់នៅក្នុងសង្គមខ្មែររបស់យើងបងប្អូនគ្នាប្រកាសជាដឹងច្បាស់មែនទែនមិនចាំបាច់ខ្ញុំនិយាយនេះទេរឿងហេតុកើតឡើងការកាប់ចាក់សម្លាប់គ្នាការបាញ់បោះគ្នាគឺកើតឡើងដោយសារផឹកគ្រឿងស្រវឹងនឹងឯងជាពិសេសក្មេងៗស្ទីមួយចំនួនខ្ញុំឃើញដោយបងប្អូនបានឃើញក្នុងបណ្ដាញសង្គមគឺពួកគាត់ប្រព្រឹត្តនៅគ្រឿងអបាយមុខរបស់ទាំងនេះហើយបានធ្វើឲ្យពួកគាត់ធ្លាក់ផុងទៅក្នុងរឿងដែលมันអាចថាសង្គមទទួលស្គាល់សង្គមស្អប់ខ្ពើមនិយាយរួមទៅគឺជារឿងដែលពិបាកនៅក្នុងការទទួលស្គាល់បំផុតគឺជាពិសេសគឺរឿងឆក់ប្លន់កាប់សម្លាប់គឺនឹកស្មានមិនដល់ថាវានឹងអាចកើតឡើងលក្ខណៈនេះសម្រាប់ខ្ញុំវិញខ្ញុំយល់ថានៅពេលណាដែលយើងគ្រប់គ្រងរឿងទាំងអស់នេះបានល្អនោះសង្គមរបស់យើងនឹងមានការល្អប្រសើរឡើងវិញខ្លះទោះជាមិនបានល្អប្រសើរទាំងអស់ក៏វាបានខ្លះផងដែរបងប្អូនសង្គមណាក៏ដូចសង្គមណាដែរវាមិនបាត់នោះទេអារឿងខ្សែនៅគ្រឿងស្រវឹងវាមិនអស់នោះទេអារឿងខ្សែនៅគ្រឿងញៀនវាមិនអស់នោះទេក៏ប៉ុន្តែគេមានការរឹតបន្តឹងខ្លាំងបំផុតដូចជានៅក្រៅប្រទេសខ្ញុំធ្លាប់រស់នៅប្រទេសកូរ៉េខាងត្បូងខ្ញុំមើលឃើញប្រទេសគេក៏មានក្មេងស្ទាវដែរក៏ប៉ុន្តែមិនដល់ថ្នាក់ដូចប្រទេសយើងនេះទេប្រទេសយើងគឺបងប្អូនដឹងស្រាប់ហើយគឺមានក្មេងស្ទាវច្រើនមានក្មេងពីលច្រើនប្រហោបតូជាសាធារណៈអីចឹងទៅឃើញមានជាញឹកញយជាការពិតណាស់រាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំលោកប្រឹងប្រែងមែនទែនក្នុងការបោសសម្អាតកុំឲ្យមានរឿងទាំងអស់នេះកើតឡើងក៏ប៉ុន្តែទោះយ៉ាងណានៅតែមានកើតឡើងអំពើអស់ទាំងនេះជាពិសេសក្មេងស្ទាវនៅតែមានកើតឡើងបង្កភាពវឹកវរទៅដល់សង្គមធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងតំបន់មានការភ័យខ្លាចទោះជាយ៉ាងណាក៏ដោយយើងមិនអស់សង្ឃឹមនោះទេហើយដូច្នេះហើយទើបខ្ញុំធ្វើវីដេអូនេះឡើងខ្ញុំសង្ឃឹមថានឹងដាស់តឿនទៅដល់ស្មារតីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនក្មេងៗឲ្យមានការភ្ញាក់រលឹកឡើងវាមិនទាន់ហួសពេលនោះទេនៅក្នុងការកែខ្លួនចំណុចទី4បងប្អូនគឺការអនុវត្តច្បាប់និងភាពម៉ឺងម៉ាត់និងមានតម្លាភាពនៅពេលដែលសង្គមរបស់យើងច្បាប់មានតម្លាភាពនោះមនុស្សម្នាក់ៗដែលធ្វើខុសនៅពេលដែលមានការកាត់ទោសឲ្យបានឆាប់រហ័សនិងលឿនបំផុតនោះវានឹងធ្វើឲ្យជាគំរូមួយយ៉ាងម៉េចគឺជាគំរូមួយនៅក្នុងការដែលគម្រាមទៅដល់អ្នកដែលប្រព្រឹត្តខុសច្បាប់ទាំងអស់នោះឲ្យមានការភ័យខ្លាចកុំឲ្យយកគំរូតាមកាលណាដែលមានការធូររលុងមិនលះលហូនៅក្នុងការចាត់ការទៅលើបុគ្គលអស់ទាំងនោះទេវានឹងធ្វើឲ្យมันមានថាការជឿជាក់ទៅលើប្រព័ន្ធយុត្តិធម៌ដូច្នេះហើយក៏វាធ្វើឲ្យមានហានិភ័យកើតឡើងជាបន្តបន្ទាប់ទៀតសរុបមកវិញដែលខ្ញុំចង់បញ្ជាក់ម្ដងទៀតគឺនៅពេលណាដែលបុគ្គលអស់ទាំងនោះខ្លាចនៅប្រព័ន្ធថាការដែលយើងកាត់ទោសការដែលដាក់ទោសឲ្យបានតឹងរឹងបំផុតការដែលដាក់ទោសឲ្យបានលឿនបំផុតចំពោះបុគ្គលណាដែលប្រព្រឹត្តខុសនោះពួកគាត់នឹងមានការភ័យខ្លាចជាពិសេសវាជាការគំរាមទៅដល់មនុស្សដែលបំរុងនឹងធ្វើចង់នឹងធ្វើឬក៏អ្នកដែលគាត់បានឃើញអស់ទាំងនោះរឿងដែលថាច្បាប់មានតម្លាភាពនិងតឹងរឹងបំផុតពួកគាត់នឹងមានការភ័យខ្លាចហើយនឹងមិនប្រព្រឹត្តខុសទៀតទេនេះហើយដែលខ្ញុំចង់លើកឡើងទាក់ទងទៅនឹងចំណុចទី4ចំណុចទី5បងប្អូនគឺខ្ញុំចង់លើកឡើងទាក់ទងទៅនឹងទូនីតិផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមជាការពិតណាស់យើងឃើញហើយខ្លះគឺគាត់ផ្សព្វផ្សាយតែរឿងដែលមិនបានការរឿងអត់ប្រយោជន៍បង្វក់ក្មេងៗវាធ្វើឲ្យមានការផុសផុលជាពិសេសការផ្សព្វផ្សាយនៅគ្រឿងស្រវឹងវាធ្វើឲ្យមានការជ្រាបទៅដល់ក្មេងៗដែលពួកគាត់ដូចជាក្រដាសសមួយអញ្ចឹងនៅពេលណាដែលពួកគាត់ទទួលបានដឹងឮរឿងអស់ទាំងហ្នឹងវាធ្វើពួកគាត់នឹងមានការភ្លើតភ្លើនដូច្នេះហើយនេះគឺជារឿងសំខាន់មែនទែនសរុបមកវិញមួយទៀតដែលខ្ញុំចង់លើកឡើងគឺថា កណែដែលយើងនាំគ្នាផ្សព្វផ្សាយកណែដែលយើងនាំគ្នាបង្កើតវីដេអូផលិតវីដេអូតទៅទៅនឹងការអប់រំតទៅទៅនឹងការផ្ដល់យោបល់អីផ្សេងផ្សេងកែតម្រូវជួយជុំជ្រែងលើកទឹកចិត្តឬក៏ការផ្ដល់អ្វីមួយដែលជាភាពវិជ្ជមានទៅដល់ពួកគាត់នោះគឺជារឿងដែលវានឹងមិនមានរឿងកើតឡើងដូចសពថ្ងៃនោះទេយើងមើលឃើញស្រាប់ហើយថានៅក្នុងសង្គមរបស់យើងអាការផ្សព្វផ្សាយនៅគ្រឿងស្រវឹងហ្នឹងគឺវាផុសផុលមែនតើនេះហើយដែលខ្ញុំចង់បញ្ជាក់តចំណុចមួយនេះហើយខ្ញុំសង្ឃឹមថាវានឹងកាត់បន្ថយហើយអ្នកដែលបង្កើតផលិតមាតិកាបន្តបន្តឬក៏ក្រោយក្រោយទៀតសង្ឃឹមថាពួកគាត់នឹងលើកអំពីចំណុចអស់ទាំងនេះឲ្យបានច្រើនលើកទឹកចិត្តផ្ដល់ភាពវិជ្ជមាននិងធ្វើយ៉ាងណាកុំឲ្យពួកគាត់មានការថាងប់ងល់ខ្លាំងបំផុតទៅលើគ្រឿងស្រវឹងនឹងឯងឬក៏សង្គមមិនទទួលស្គាល់ឬក៏អ្វីមួយដែលយើងទាំងអស់គ្នាអាចធ្វើបានចែករំលែកទៅកាន់សង្គមនោះគឺជារឿងដែលសំខាន់មែនទែនហើយជារឿងដែលគួរឲ្យសរសើរណាស់ចំណុចទី6បងប្អូនគឺការជួយជ្រោមជ្រែងពីសហគមន៍ការចេះឈឺឆ្អាលនិងការរាយការណ៍ទៅកាន់សមត្ថកិច្ចវាជារឿងសំខាន់មែនទែននៅពេលណាដែលសង្គមចេះឈឺឆ្អាលចេះជួយគ្នាទៅវិញទៅមកឧទាហរណ៍ថាអ្នកជិតខាងកំពុងតែមានរឿងជាមួយគ្នាប្តីប្រពន្ធឆ្លោះគ្នាហើយយើងជឿថាអូបន្តិចទៀតប្រកាសជាមានរឿងអីកើតឡើងនៅស្មានមិនដល់ហើយអញ្ចឹងយើងរាយការណ៍ទៅកាន់សមត្ថកិច្ចនោះហើយក៏ជាការជួយមួយដ៏សំខាន់ដែរបងប្អូនពេលខ្លះបើសិនជាយើងធ្វើមិនដឹងមិនលឺយើងអស់ណាមិនណាទៅអត់ខ្វល់ទេសំខាន់ឲ្យតែខ្លួនឯងនឹងល្អប្រសើរឲ្យតែខ្លួនឯងនេះមានសុវត្ថិភាពអាហ្នឹងមិនជារឿងមួយដែលថាគួរឲ្យសរសើរនោះទេយើងត្រូវតែចេះឈឺឆ្អាលនៅក្នុងសង្គមបងប្អូនយើងត្រូវតែចេះជួយគ្នាក្នុងសង្គមមួយដល់ពេលដែលយើងចេះជួយគ្នាយើងចេះឈឺឆ្អាលយើងចេះថារាយការណ៍នៅពេលដែលជួបនៅអំពើណាមួយដែលយើងឃើញថាវាជារឿងដែលគួរឲ្យព្រួយបារម្ភឬក៏អំពើអយុត្តិធម៌ណាមួយយើងធ្វើមិនដឹងធ្វើមិនលឺវាជារឿងដែលគួរឲ្យសោកស្ដាយមែនទែនអញ្ចឹងហើយបើខ្ញុំចង់លើកទឹកចិត្តថាបងប្អូនទាំងគ្នាគួរតែចេះឈឺឆ្អាលនៅក្នុងសង្គមឈឺឆ្អាលក្នុងសង្គមយើងអាចជួយបានច្រើនមែនទែននៅក្នុងសហគមន៍របស់យើងហើយវានឹងធ្វើឲ្យមានការលើកទឹកចិត្តនិងប្រសើរពីសំណាក់អ្នកដែលគេសិក្សាគេមើលឃើញថាយើងនឹងគឺជាមនុស្សដែលគួរឲ្យសរសើរនៅពេលដែលយើងចេះឈឺឆ្អាលក្នុងសង្គមបងប្អូននឹងទេនៅពេលណាដែលយើងចែករំលែករឿងទាំងអស់នោះទៅដល់សមត្ថកិច្ចភ្លាមៗឧទាហរណ៍ថាមានរឿងអីកើតឡើងភ្លាមនោះវាជាកត្តារារាំងមិនឲ្យមានសោកនាដកម្មកើតឡើងចំពោះបុគ្គលណាមួយដែលគាត់កំពុងតែប្រព្រឹត្តធ្វើនោះទេនេះហើយដែលខ្ញុំចង់លើកឡើងពីអត្ថប្រយោជន៍នៃការចេះឈឺឆ្អាលនៅក្នុងសង្គមរបស់យើងបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំបានឃើញរឿងរ៉ាវកើតឡើងក្នុងសង្គមរបស់យើងពោពេញទៅដោយការកាត់ចាក់ការឆក់ប្លន់នេះកើតឡើងគឺធ្វើឲ្យខ្ញុំមានការសោកស្ដាយនិងឈឺចាប់ជំនួសបងប្អូនទាំងអស់គ្នានៅពេលដែលមានការកើតរឿងនេះកើតឡើងសម្រាប់ខ្ញុំវិញហើយដូច្នេះហើយទើបខ្ញុំជាកត្តាជំរុញឲ្យខ្ញុំផលិតវីដេអូនេះឡើងខ្ញុំសង្ឃឹមថាវានឹងអាចជួយទៅដល់បងប្អូនទាំងអស់គ្នាអ្នកដែលកំពុងតែដើរផ្លូវខុសឲ្យគាត់ត្រឡប់មកដើរផ្លូវត្រូវវិញហើយអ្នកដែលកំពុងតែចង់ប្រព្រឹត្តធ្វើអ្នកដែលកំពុងតែធ្វើរឿងដែលមិនគួរគប្បីសង្ឃឹមថាពួកគាត់មានការពិចារណាឡើងវិញជាការពិតណាស់ខ្ញុំដឹងថាទោះយ៉ាងណាក៏ដោយយើងមិនអាចចេញវីដេអូមួយហើយឲ្យមានការបាត់ឬគាត់នេះកើតឡើងនោះទេក៏ប៉ុន្តែទោះជាយ៉ាងណាក៏វាជាចំណែកមួយនៅក្នុងការចូលរួមក្នុងសង្គមផងដែរបងប្អូនទាំងអស់គ្នាអ្វីដែលខ្ញុំលើកឡើងមកនេះខ្ញុំបានបញ្ជាក់ចឹងទោះយ៉ាងណាខ្ញុំសង្ឃឹមថានឹងមានចំណុចវិជ្ជមានល្អល្អដល់ផ្ដល់ទៅដល់បងប្អូនជាពិសេសបងប្អូនក្មេងៗសង្ឃឹមថាពួកគាត់មានការពិចារណាឡើងវិញកុំឲ្យមានការថាកាប់ចាក់ឬក៏ឆក់ប្លន់ធ្វើយ៉ាងណាឲ្យសង្គមរបស់យើងរីកចម្រើននោះគឺជារឿងដែលខ្ញុំសប្បាយចិត្តរីករាយខ្លាំងណាស់ហើយវីដេអូនេះបានមកដល់ទីបញ្ចប់ហើយបងប្អូនទាំងអស់គ្នាហើយបើមានចំណុចណាខ្វះខាតឬក៏មានចំណុចណាខុសឆ្គងសូមអធ្យាស្រ័យផងព្រោះថាចំណុចខ្លះយើងអាចលើកឡើងទៅមានការលើកលុះខ្វះខាតប៉ុន្តែទោះយ៉ាងណាខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអធ្យាស្រ័យហើយនឹងបន្ត share វីដេអូមួយនេះឲ្យទៅដល់បងប្អូនក្មេងៗជាពិសេសដែលខ្ញុំចង់ផ្ដោតទៅលើរឿងហ្នឹងឲ្យពួកគាត់មានការពិចារណានិងសិក្សាឡើងវិញទាក់ទងទៅនឹងរឿងទាំងអស់នេះបាទសូមអរគុណ។